ចង់អ្នកទាំងអស់គ្នា make up ស្អាតខ្លាំងប៉ុណ្ណាចេញមកមុខបែកខ្លាញ់ឡើងព្រេងហើយសុំអត់និយាយទាំងអស់ចាប់បាយចាប់បាយហើយទាំងអស់ហ្នឹងគឺខ្ញុំនឹងឯង make up មិនតអ្នកគ្នា15នាទីក្រោយគឺថាឡើងព្រេងឡើងញើសអាវាមិនជុំមេអាងុំហ្នឹងវាឃើញមុខយើងវាអាក្រក់ទៀតដំណោះស្រាយឥឡូវគេមានហើយ Revlon ឥឡូវគេចេញជាមួយនឹង Loose Powder អ្នកទាំងអស់គ្នាជាប្រភេទ limited edition មានរហូតដល់2ពណ៌ពណ៌សហើយនិងពណ៌សណ្ដែកបាយមិនត្រឹមតែទប់ជាតិខ្លាញ់លើមុខរបស់យើងទេណាពេលដែលធ្វើការតប់នៅលើមុខរបស់យើងទៅធ្វើឲ្យសាច់មុខរបស់យើងគឺថាស្មើគ្នាដល់អញ្ចឹងទៅវាអត់ឃើញកន្លែងយើង make up ហ្នឹងសមកកដប់ខ្មៅមកកដប់ទេអូយកាន់តែតប់កាន់តែធ្វើឲ្យស្បែកមុខឡើងទន់ចូលមុខមើលមកឡើងម៉ត់ភ្លឺអាឡងណាគេដែលកំពុងតែស្វែងរកជាមួយនឹងម្សៅណាដែលទប់ជាតិប្រេងទប់ខ្លាញ់ធ្វើឲ្យ make up របស់យើងជាប់បានយូរមុខសស្មើសាច់ធ្វើឲ្យមុខយើងទន់ភ្លឺរលោងហ្នឹងហើយសាក់ជាមួយនឹង Revlon Loose Finishing Powder បានសួររហូតទិញអ្នកនរគ្នាអាចរកទិញបាននៅគ្រប់បញ្ចុះ Revlon ទាំងអស់ទូទាំងប្រទេសកម្ពុជាហើយបើចង់ដឹងព័ត៌មានកាន់តែច្បាស់អាចចូលទៅ follow Facebook page ផ្លូវការឬក៏ TikTok account Revlon Cambodia ម្នាក់មួយទៅ។